គ្រោះថ្នាក់ចរាចរណ៍នៅក្បាត់ក្រុងមួយទៀតហើយហើយជាឡានរត់បាត់ហើយសូមសមត្ថកិច្ចជួយអន្តរាគមន៍ឲ្យលឿនតិចមកព្រោះអីគាត់អត់ដឹងខ្លួនយកមើលគ្រោះថ្នាក់ចរាចរណ៍អង្គុយនៅមុខផ្លោតឡានមកជាប់ហ្មងនៅកណ្ដាលមុខបណ្ដោយ ខ្លាចជាអាឡានឈួតអស់ហ្នឹងឯង បាយថាវារត់ណាវាណារត់ណានោះឡាននោះដឹងតានោះរត់ណាវាហើយគេកាក់ជាប់នោះឡានអូឈប់នឹងឯងបើវាជីកខ្លាំងបែរជាបុកជាប់ហើយកន្លែងណាឈប់នឹងដឹងអត់ឈប់ នេះបុកនេះមកពីមុននេះបាទនេះបាយចោលពីមុនមកបាយចោលបាទសូមកាយលោកប្រិមត្តដែលសារនេះខ្ញុំតាមដានគេហៅតពតពីជំរាបបាទថាកណ្ដាលនេះគឺយើងមានការណែគ្រោះថ្នាក់ចរាចរណ៍បាទរវាងម៉ូតូហើយនឹងឡានបាទរថយន្តដឹកអីវ៉ាន់ នៅកណ្ដាល បាទ ពេលនេះ មិនថាបាទតែបានបុកឲ្យបណ្ដាលឲ្យនារីខាងម៉ូតូហ្នឹងបានបាត់បង់ជីវិតនៅកន្លែងក្រៅផ្លែភ្លាមភ្លាមផងដែរបាទ ដល់ទីតាំងកន្លែងកើតហេតុហើយប្រិមត្តហើយបាទតាមប្រភពឮថារថយន្តក្រុមហ៊ុនវិរៈបន្ថែម ក៏បានបាត់បង់ជីវិតបាត់ហើយបាទនៅកន្លែងក្រៅភ្លាមភ្លាមបាទមិនមុតបាទ យើងស្គាល់សាច់ញាតិគាត់ដែរបងនៅឯណោះ ពងមិត្តភក្តិគាត់ពងតាក់ទងមកហើយអូសាកសពត្រូវតម្កល់នៅពេលខេត្តដើម្បីសញ្ញាគាត់តាក់ទងទៅវិញ អូចុងមាននឹងថាគាត់នៅខាងណាដែរបង ខាងសោស្ដំ ខាងសោស្ដំ បាទអញ្ចឹងគាត់នៅខាងសោស្ដំបាទគាត់នៅខាង គាត់ចេញមកពីរៀនឬមួយក៏មិនដែរបង ចេញមកពីរៀន គាត់ចេញទិសដៅគាត់ចេញពីណាមកវិញមកពីនោះចុះឡានក្រុមហ៊ុនវិរៈបន្ថែម មកត្រង់យើង ចង់មកទិសដៅស្រោគ្នាបាទចុះមិនបាន ឡានមកត្រង់គាត់ចេញពីផ្លូវ អូចេញពីផ្លូវនោះវិញហ៎ អូបាទនេះសើគេពលរដ្ឋបានហើយបានមកដល់កន្លែងកើតហេតុដើម្បី តូនៅក្នុង មើល អូសនៅក្រោមឡាននៅក្នុង អូក្រោមឡានមកវិញ បាទថាជាពលរដ្ឋយើងមកច្រើនមែនទែនបាទបាទនេះទៅបាទប្រិមត្តបាទបញ្ជូនទៅបាទ គាត់នៅក្រោមឡានអូសជាង150ម៉ែត្រទៅមក បាទយើងបរតយើងមកច្រើនមែនទេបាទបាទមកគេថាអូឆ្ងាយបាទអូពីនោះបាទប្រិមិត្តនោះបាទបាទអូបាទបាទតាមបញ្ជាក់ពីពលរដ្ឋបាទក៏បានថាម៉ូតូក៏មកពីត្បូងទៅលិចបាទចឹងថាគាត់ចេញពីភ្នំក្រោមបាទគាត់ឆ្លងផ្លូវទៅឡើងវគ្គဝန်ខាងក៏មកត្រង់ទៅបានបុកជាមួយនឹងម៉ូតូក៏បានអូគាត់ហ្នឹងអូម៉ូតូតខាងនោះបាទឆ្ងាយមែនទេបាទតែបណ្ដាលឲ្យខាងម្ចាស់ម៉ូតូបាត់បង់ជីវិតភ្លាមៗនៅកន្លែងកើតហេតុបាទ បងបានឃើញហេតុការណ៍ផ្ទាល់ទេបងបាទប្រិមិត្តកន្លែងនេះគឺ បាទប្រិមិត្តមកកថាលើនេះគឺបានបញ្ជូនទៅមន្ទីរពេទ្យហើយបាទទោះជាគាត់បាត់បង់ជីវិតនៅកន្លែងកើតហេតុភ្លាមៗផងដែរបាទដើម្បី ក្រុមហ៊ុនវិរៈបន្ថែម យកទៅរក្សាទុកដើម្បីស្វែងរកសមាជិកគ្រួសាររបស់គាត់ចាំមកទទួលគាត់បាទប្រិមិត្តបាទបាទថាបុកបាទអូបាទអូពីនេះបាទអូនេះរហូតដល់នោះបាទប្រិមិត្តបាទនោះដល់នោះបាទឆ្ងាយមែនទែនបាទអូបាទឆ្ងាយមែនទែនបាទបាទប្រិមិត្តដល់យើងទៅមើលម៉ូតូបាទទៅមើលឡាននៅនឹងម៉ូតូបាទគេថាអូបានឆ្ងាយមែនទែនបាទនេះប្រិមិត្តបាទនេះសើកតិកទីបាទប្រិមិត្តបាទនេះអូបាទនេះតិចប្រិមិត្តបាទអូបាទនេះប្រិមិត្តបាទនេះបាទអូបាទថាខ្លាំងមែនតើបាទបុកខ្លាំងមែនតើបាទប្រិមិត្តបាទបាទខ្ញុំនឹងបង្ហាញជូនបាទវីដេអូបាទនៃឡានហើយនឹងម៉ូតូបាទនៅខាងមុខបាទប្រិមិត្តបាទនេះបាទបាទមកថាម៉ូតូបាទបាទម៉ូតូនៅក្រោមឡានបាទប្រិមិត្តបាទនេះម៉ូតូនៅក្រោមឡានបាទនេះបាទសាហាវមែនតើបាទប្រិមិត្តបាទនេះម៉ូតូនៅក្រោមឡានអានេះសាក់លេខឡានវរៈមុនថាបាទដែលមកពាក់សាក់លេខភ្នំពេញ 3G 7284បាទបាទគេថាលឿនមែនតើបាទបុកបាទម៉ូតូនៅខាងក្រោមឡាននេះឯងបាទប្រិមិត្តបាទនេះទឹកហោបាទប្រិមិត្តបាទលឿនមែនតើបាទបាទនេះបាទនេះរថយន្តវរៈមុនថាបាទប្រិមិត្តបាទ។ បាទថាបើកលឿនមែនទេមកបើកលឿនបាទបាទជាប្រកបាទបញ្ជាក់ថាក៏បើកលឿនបាទនេះបាទនេះប្រិមត្តបាទនេះបាទលឿនមែនទេបាទ 3G 72និង84មែនទេ លឿនណាស់បាទនេះមកផ្លាកលេខបាទភ្នំពេញភ្នំពេញ 3G 7284បាទ បានតោត 150ម៉ែត្រហើយអូពូពូស្គាល់ជននៅគ្រោះដែរពូស្គាល់ជននៅគ្រោះដែរអត់ទេ អឺកន្លែងត្រីទៅសាក្រមផឹងត្រីសាក្រមណារួមទាំងកម្លាំងជំនាញអន្តរា បាទនេះប្រិមត្តបាទ តែធ្វើការមកហើយខាងទៀតបាទ បាទម៉ូតូនៅក្រោមឡាននេះឯងបាទប្រិមត្តបាទនេះម៉ូតូបាទនៅក្រោមឡាននេះឯងបាទ ចាចឹងហ៎ឥឡូវចាំជាក់ស្ដែងយើងមើលម៉ូតូសិន បាទ ម៉ូតូនេះ គេថាលេខក៏មានបងបងស្មានកិច្ចបាទហើយនឹងឡានទីពេទ្យសង្គមតុនក៏បានមកដល់កន្លែងទីតាំងនេះក៏គេឲ្យផងដែរបាទដើម្បីធ្វើការវាស់វែងបាទអូបាទនេះម៉ូតូបាទថាសាហាវមែនទេ បាទ បាទ ម៉ូតូមើលលេខយល់ហើយពេលមិត្ត បាទសាហាវមែនទេបាទប្រិមត្តបាទអូនេះស៊ីម៉ងនេះប្រេងបាទប្រិមត្តនេះប្រេងបាទនេះបាទសាហាវប្រិមត្តខ្លាំងមែនទេបុកបុកមិនធម្មតាប្រិមត្តបាទ អឺខាងបងបងសមត្ថកិច្ចជំនាញលោកក៏បានធ្វើការមកវិញហើយខ្ញុំយើង តែវាមាន0 8 ម៉ូតូកូន13 មាន22ទេបង 8 8 បាត់ហើយ បាទប្រិមិត្តបាទបច្ចាស់រថយន្តព្រះបន្ថែមហ្នឹងដល់ពេលបានប៉ះទង្គិចហ្នឹងក៏បានរត់ចោលបាទរត់ចោលរថយន្តបាទតាមបន្សល់ទុកតែរថយន្តបាទហើយនឹងម៉ូតូនៅក្រោមឡានបាទបាទបាទនេះប្រិមិត្តបាទនេះម៉ូតូបាទនៅក្រោមឡានបាទនេះតិចអស់ហើយបាទប្រិមិត្តបាទ តូគឺមើលលេងយល់តែម្ដងពេលមិត្ត បាទ មើលលេងយល់ បាទសម្បីដល់ម្ចាស់ម៉ូតូបាទម្ចាស់ម៉ូតូក៏បានបាត់បង់ជីវិតភ្លាមភ្លាមៗនៅកន្លែងកាត់ហេតុបាទ គួរនឹងទង្វើប្រិមត្តយើងថាតែតែញ៉ាំបានថានៅស្រុកពួក បាទគេថាធំមែនទេបាទឡាននេះបាទធំមែនទេបាទឡានអីវ៉ាន់ដល់ដឹកអីវ៉ាន់បាទពីខាងព្រះមន្តថាមកអូនេះកញ្ចក់បាទប្រិមិត្តនេះបុកនេះបាទប្រិមិត្តនេះបាទនេះបែកកញ្ចក់បាទប្រិមិត្តបាទបែកកញ្ចក់ បុកឲ្យម៉ូតូចូលទៅក្រោម បែកកញ្ចក់នេះបាទអញ្ចឹងវាម៉ូតូក៏បុកទៅនេះបាទនេះបុកទៅនេះបាទប្រិមិត្តបាទបុកឲ្យក៏បានចូលក្រោមឡានបាទនោះបាទប្រិមិត្តនោះអូនោះដល់ក្រោមឡានបាទតកងចាប់អត់បានទេពូតកងណា អត់ទេអត់ទេ ចាប់បានទេ អត់ទេ មិញខ្ញុំសួរមិញគេថាគេចាប់បាន ថាថា ខ្ញុំបើកឡានហ្នឹងដឹងឡាននេះប្រើប្រាំងខ្យល់ទេ បាទអញ្ចឹងតកងហើយនឹងព្រូគឺចាប់អត់បានទេបាទគេថារត់បាត់ហើយបាទពេលកើតហេតុភ្លាមភ្លាមបាទគាត់បានរត់គេចខ្លួនបាត់ហើយបាត់សម្បោបាត់ហើយបាទប្រិមិត្តបាទសល់ទុកតែឡានចោលបាទ អូអានេះថ្មីចៃហ្នឹងជើងបាត់ជើង អានេះខ្យល់ឡើងមកវិញលឿននេះបបជើងអស់ពេលយើងអស់ឡាននេះ នឹងដល់មកមួយខាងហ្នឹងនឹងមិនមកកើតដូចជាតែអារម្មណ៍គាត់មិនយត់ដឹងដែរនឹងមិនមកកើតអត់ឈប់គេឈប់គេអត់ឈប់វាបាក់ហ្នឹង ថាពេលដែលឆ្លងផ្លូវហ្នឹងម៉ូតូគេឈប់អស់ហើយ តាមួយនោះគាត់ឈប់គាត់ថាអូនមិនមិនគាត់ឈប់គាត់ស្មាប្រុសវាមិនដឹងស្រីណាគាត់ប្រាប់ថាអើមើលអញឈប់វាអត់ឈប់ប្រយតែវាទៅតែឯងប្រាំងមិនចេះអានេះលឿនងាប់ប៉ែតប៉ែតប៉ែតមកបណ្ដោះហើយនោះនេះឡើង ចាអានេះលឿនហ្មងព្រោះលឿន លឿនពួកនេះលឿនណាស់លោកអើយ។ ឬក៏ផត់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 ដល់បានភឹងបាទ មកបានម៉ូតូបាទប្រិមត្តបាទម៉ូតូអូសដល់ក្រោមបាទប្រិមត្តបាទអូសដល់ក្រោមបាទមុខខ្លាំងណាស់បាទប្រិមត្តបាទនោះម៉ូតូបាទប្រិមត្តបាទម៉ូតូក្រោមឡានបាទប្រិមត្តបាទហើយខាងវាថ្មីជំរាបបាទខ្ញុំបាទហេងក៏មានព័ត៌មានតែប៉ុណ្្នឹងឯងបាទហើយបើសិនជាមានព័ត៌មានបន្ថែមទៀតខ្ញុំនឹងអាប់ដេតជូនបាទហើយបើសិនជាមានពាក្យពេចន៍កិរិយាមកសុំលំខ្ញុំសូមខន្តីអភ័យទោសបាទហើយសូមក៏មានប៉ុណ្ណេះសូមអរគុណសូមជម្រាបលា។